ខ្ញុំកំពុងធ្វើដំណើរដល់ជិះរថភ្លើងស្ថានីយ៍បាងផៃ Please mind the gap between train and platform This can connect to the light green line ความระมัดระวังขณะก้าวออกจากรถบางแปดហើយរថភ្លើងដែលខ្ញុំជិះដៃផ្លូវដៃដៃធម្មតាប្រជាពលរដ្ឋគេការធ្វើដំណើរទៅតាម Please mind the gap between the first one ខណៈការออกចាក់រថបាងខែសិនឡាក់សំ This is the end of the line មកចុះដល់នេះពិបាករកកង់ខែជិះទេបាទតាមការដឹករថទៅយ៉ាងស្ថានីយ៍ต่อไปនៅទឹកគ្រូជួយពីនេះមកដល់ទៅខាងក្រោយจากกระนั้นเสร็จอ่ะน้องจ๋าไงมุนโดนฮะไงมุนโดนแล้วไงกันนั่นเลยครับតែជ្រូកយើងត្រូវជួយយើងត្រូវបន្តនេះកោយគឺគេត្រូវបោះសម្អាតមេមនុស្សច្រើនអូខេហូចាក់ស្រួលពីតមកបងខែកន្លែងស្ថានីយ៍តមកបងខែគឺគេថានេះចង់មកតមកបងខែគឺត្រូវជីមកចុះនៅនឹងលោគាត់ធ្វើបានភូមិแล้วតនេះភូមិយូស្ថានីយ៍លាក់សោះដល់តនេះក៏លោវាយអកក៏វាយផ្សាចាក់តមកបងខែไปស្ថានីយ៍វិឡាด้วยไม่ออกไปมีคนนั่งเยอะคนI'm sorry.